ពលរដ្ឋរិះគន់អាជ្ញាធរអត់អើពើរឿងផ្លូវខូចក្នុងភូមិព្រៃរាំងមួយសង្កាត់កំពង់សំណាញ់ក្រុងតាក្មៅខេត្តកណ្ដាលឡាយឆៃងឹមទ្វារមូលជើងខ្ញុំមានផ្គត់គង់ទ្វារមូលដៃអ៊ីណុកញោមទ្វាររូតទ្វារសុវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រទ្វារមូលនិងម៉ូទ័រទ្វាររបងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងប្រព័ន្ធ 016 ប្រាំបីអនិច្ចាផ្លូវលំផ្លូវចូលវត្តក្របៅស្ថិតក្នុងភូមិព្រែករាំងមួយសង្កាត់កំពង់សំណាញ់ក្រុងតាក្មៅខេត្តកណ្ដាលកំពុងរងការខូចខាតយ៉ាងធ្ងន់ធ្ងរខ្ទេចខ្ទីស្ទើរទាំងស្រុងខណៈដែលប្រជាពលរដ្ឋសិស្សានុសិស្សនិងអ្នកធ្វើដំណើរនាំគ្នារអ៊ូរទាំថាតើថ្ងៃណាខែណាឆ្នាំណាទើបអាជ្ញាធរសង្កាត់ក្រុងនិងខេត្តក្រសួងចុះមកធ្វើឲ្យបានស្អាតនិងងាយស្រួលធ្វើដំណើរបើតាមប្រភពព័ត៌មានពីប្
ដែលមានទីតាំងនៅក្នុងខេត្តកោះកុងនិងខេត្តព្រះវិហារខាងកើតនៃប្រទេសកម្ពុជាផ្លូវនេះមានទីតាំងនៅក្នុងខេត្តកោះកុងនិងខេត្តព្រះវិហារខាងកើតនៃប្រទេសកម្ពុជាផ្លូវនេះពីមុនគឺជាផ្លូវកៅស៊ូស្អាតណាស់អ្នកភូមិក៏ដូចជាសិស្សានុសិស្សនិងអ្នកធ្វើដំណើរងាយស្រួលធ្វើដំណើរណាស់អត់ដូលាក់អត់ហុយ អត់ពិបាកធ្វើដំណើរនោះទេស្រាប់តែប៉ុន្មានប្រហែលជាពីឆ្នាំចុងក្រោយនេះក្រោយពីមានក្រុមរជនដឹកដីបើកបរឆ្លងកាត់ដឹកដីធ្ងន់ធ្ងន់ចិញ្ចូលកក៏ភ្លើននេះត្រូវបានរងគ្រោះខូចខាតបន្តិចម្ដងរហូតខ្ទេចខ្ទីមត់ដោយខ្ទឹមបុកស្ទើរតែទាំងស្រុងហើយពុំមានអស់លោកលោកស្រីអ្នកនាងកញ្ញាណាក្នុងនាមជាអាជ្ញាធរមូលដ្ឋានប្រញាប់ប្រញាល់រុះរាន់ចាត់ចែងជួសជុល កែលំអឲ្យបានល្អធ្វើដំណើរឡើងវិញនោះទីគឺបានត្រឹមតែសន្យាហើយសន្យាខ្យល់តែប៉ុណ្ណោះជាក់ស្ដែងនៅព្រឹកថ្ងៃទី 6 ខែឧសភាឆ្នាំ 2022នេះអ្នកងារសារព័ត៌មានបានចុះមកដល់ទីតាំងផ្ទាល់ក៏ឃើញថាភ្លើននេះពិតជារោងនៃការបំផ្លិចបំផ្លាញយ៉ាងអាសូរបំផុតពិតជាអនិច្ចាភ្លើងលំភ្លើងកៅស៊ូនេះណាស់ហើយអ្វីដែលថ្លែងហួសនោះគឺភ្លើននេះស្ទើរតែនៅជាប់នឹងចិញ្ចើមរបងមន្ទីរសាធារណការនិងដឹកជញ្ជូនដែលលោក
ក្រុមលុជជនទាំងនេះបានបងក្បាលឡានឲ្យមេសង្កាត់កំពង់សំណាញ់បើពុំដូច្នេះទេគេមិនអាចឲ្យបើកបរដឹកគ្រោះដឹកថ្មដឹកសាច់ចូលដែនអាណាចក្ររបស់គេឡើយបើតាមលោកនូសវណ្ណរាអភិបាលនៃគណៈអភិបាលក្រុងតាខ្មៅបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានយើងនៅមុននេះបន្តិចថាលើមួយខ្សែនេះរដ្ឋបាលក្រុងមានគម្រោងពង្រីកសាងសង់ថ្មីហើយនៅក្នុងឆ្នាំនេះតែម្ដងចាក់បេតុងឲ្យបានស្អាតជាប់មុំដើម្បីឲ្យបងប្អូនប្រជាពលរដ
đất chính chùn. Rất ba khai cần đá có xuống xa thiên nạ ca nâng đất chính chùn mê ta chui on ta cũng chú chai xong ruôn. Ở nhí xua thơ đồng nà đơn mùi ân lương sân. Rú thả, vụ quát tay tay đua khăn ông phụ trọng bảo lạ xong liệp bóng bẹ rô bù tiết phòng. Nâng xong nông bộ ở chui chắt vì thiên nạ ca phơi chấp bắp ở bàn tăng răng trong bộ cụm rồi dân đất đầy, đất thơ mò, đất sạch chàng nụ phòng. Rú tì nà miên cụm rồi dân đất thơ mò, អស់មានសល់ហើយក្រុមអស់លោកមិនទទួលខុសត្រូវឡើយហើយក៏ស្ទើរហើយក៏ស្នើសុំដល់អាជ្ញាធរមូលដ្ឋានសុំមេត្តាកុំទទួលយកសំណូកពីរជនដឹកដីល្មើសច្បាប់ទាំងនោះធ្វើអ្វីយោប្រុសតែផលប្រយោជន៍បន្តិចបន្តួចធ្វើឲ្យខូចខាតទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋរបស់ប្រជាជនយើងឡើយឆេងងឹមទ្វារមូលយើងខ្ញុំមានផ្គត់គង់ទ្វារមូលដៃអ៊ីណុកញោម ទ្វារូតទ្វារសុវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រទ្វាររមូលនិងម៉ូទ័រទ្វាររបងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនង 011 និង 069 229 208